ខើញហើយអាសូនាស់និកភរិយាទៅមិនអស់អាឡៃប្តីស្រីអូនធ្វើដំបូលជូនប្រពន្ធដោយផ្ទាល់ដៃមរណភាពរបស់ស្រីឈ្មោះសឿនស្រីអូនអាយុ22ឆ្នាំកាលពីទីភ្លឺថ្ងៃទី16ខែមិញឆ្នាំ2023បានក្លាយជារឿងដ៏រំជួលចិត្តសម្រាប់មហាជនទូទាំងប្រទេសពិសេសពេលបានឃើញវីដេអូពេលនាងនៅមានជីវិតជួបចំគ្រូសាស្ត្រយ៉ាងមានក្តីសុខនិងមានពាក្យវណ្ដាំចុងក្រោយមុនពេលផុតរលត់នោះ ចំពោះបណ្ដំចងក្រោយមុនពេលនាងផុតរលត់នោះបានផ្ដំស្វាមីថាសូមបងមើលថែកូនយើងឲ្យបានល្អខ្ញុំចង់រស់ណាស់ប៉ុន្តែធ្វើម៉េចបើវិស្នាកំណត់ឲ្យខ្ញុំរស់បានតែត្រឹមនេះទោះជាយ៉ាងណាសូមបងកំភ្លេចរកយុទ្ធធរជូនខ្ញុំផងក្រោយមកនៅថ្ងៃទី7ខែ মে សាឆ្នាំ2023នេះកែបានឃើញស្វាមីរបស់ស្រីអូនបង្ខោះរូបភាពកូននិងខ្លួនកំពុងធ្វើដំបូលអមជាមួយនឹងសាថា សុំអូនទៅឲ្យបានសុខចោះបងនឹងខិតខំប្រឹងប្រែងធ្វើការដើម្បីចិញ្ចឹមកូនមិនថាការងារនោះលំបាកយ៉ាងណាទេបងនឹងធ្វើតាមសន្យាសម្រាប់បំណងរបស់អូនឲ្យកូនរៀនចប់ចុងចប់ដែរសុំអូនកុំបារម្ភអីទៅឲ្យបានសុខទៅកੰត់ទីកន្លែងដែលល្អបើមានជាតិក្រោយពិតសូមឲ្យយើងជួបគ្នាទៀតហើយសូមឲ្យអូនអាយុវែង ជាពុតជាស្រណោះខ្លាំងមែនតេនស្វាមីភរិយាមួយគូគាត់បានបែកបាក់គ្នាដោយសារតែពេទ្យឈមបគ្មានជំនាញធ្វើឲ្យសឿនស្រីអូនបាន mong ជីវិតត្រឹមតែអាយុ22ឆ្នាំតែបំណោះចូលកូនតើបតែនៅក្នុងគម្លែងវ័យមិនតាន់ដឹងក្តីនោះឡើយសកម្មភាពប្តីនៅតែមិនដាច់អាឡ័យពីភរិយាហើយក៏បានបដាញាចិត្តថានឹងធ្វើໄວគ្រប់យ៉ាងដើម្បីសម្រេចបំណងរបស់ភរិយាចុងក្រោយ ចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតតងក្នុង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា